จังบ้านผลิตภัณฑ์สดมกปีฮ่องกงตั้งจังบ่ายเต้ตรึกกำลังจะมวยเพกบอร์เต้หรือเพกน้องสรกได้ขมิ้นตุ่มหนกจัดหนึ่งขมิ้นกาตัวขอตรึกจังคล้ายเจียมจับแบรนด์ในผลิตภัณฑ์นามุ้ยมกปีฮ่องกงตั้งจังบ่ายเต้ได้ตรึกจำนายเป็นลางแต่ศึกษาดอตีนุในขนมไงนี่เตี้ยดาราหนึ่งบังไฮในปีเพกตุ่มหนึ่งดอทมุ้ยได้กำปองไปนิยมสำหรับเนจโจจัดมกตุ่มหนึ่งสดสดระบาดฮ่องกงขณะได้ตุ่มหนึ่งได้กำปองจราจรลุ่นในขนมเพกนุก็เชี่ยดำไล่ดาวปีรงจะได้ลกเนี่ยนึกสมานมันดอลเตี้ยดาราโคดามินซีจมรื้อนังจับบานลัวโคซีผลัดพอลไทยบังปอนสกปรีบละอ้อบังพอดได้เรียงกายเตื้อกะเพียบจกใจดอลละอ้อนึกนงวิสัยออนไลน์เพชรลวดตุ่มหนึ่งมกปีฮ่องกงดอลละใบมุ้ยได้กำปองนอมโจผลัดพอลจิจรานมกมกปีตึกใดตุ่มเนิบนู้กันแต่ดาตัวสำคัญคลังหลังนงจังเกาเนี่ยในยมผลัดพอลเตียงไล่ระบาดฮ่องกงเพชรตุ่มหนึ่งเมื่อเมดสตอร์คือจะเพกได้บังการโดยเนี่ยจำนวนขมายหายก็กำปองไพร่ครวนจีแคลงบังฮอลลุผลิตภัณฑ์สดสดมวยรอยพิโรยได้จังปิติปสานในขนมตีกรงฮ่องกงผลิตภัณฑ์ข่าวอ่างสำเร็จบังเปี้ยกับบบสบายจึงเครื่องสำอางนั่งตำแหน่งพระประจุจารมกตราบ้านเกย์เคยเพกนี่จอราจอบังฮอลลุอย่างจุกใจรอดไงโดยอัตเตจนพิจารณ์ก็จัดตกท่าเพกนี่คือ ESN Perfect Sunscreenเจียกริมกาเปียกำไรทั้งไงแต่มวยกดระบะลูกเนี่ยน้อมโจลประดักหมกดอยกรมหุ่น ESNC ไปอยู่ที่โคอัลทีดี K7 เชียร์ชมรือในสำหรับลูกเนี่ย AK7 น้อมลูกเนี่ยตะการเพียบจุกจี้อย่างปิดประกอบมันแช่มันโดกายสมโพธิยามอยู่ที่คลินิกจุ่มนิ่งบงคลังสำหรับเรียงนายด็อกเตอร์ไอเต้หมกปีโปรตีบารังเราจุดนำลายปีเซ่ตรำใต้บุญรอยกายสับรำบุญลาใต้ปนอCL Hanjay Resort ជាតំបន់ Ecotestor ជាង100ហិកតាដំបងគេនៅខេត្តកំពង់ចាមផ្ទះលំហាយកាយលើផ្ទៃដី50x100តម្លៃត្រឹមតែ $25,000គម្រោងដីឡូ70ហិកតា K01 ជិតសាលាខេត្តត្បូងឃ្មុំទឹកភ្លឹងរត់ជាប់ផ្លូវ30ម៉ែត្រទំហំ 5x21 ម៉ែត្រតម្លៃត្រឹមតែ $4,500ក្នុងមួយឡូមើមេតស្ទូនាំចូលកាបូបផលិតផល Skin Care និងសម្លៀកបំពាក់ Brand ពីរោងចក្រ Hong Kong ផ្ទាល់មានបោះដុំនិងលក់រាយនិងជ្រើសរើសតំណាងចែកចាយមិនបាច់ប្រើដើមទុនអង្គតឡនមានលក់ឈុតមក 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Face Skin ផលិតផលសុខភាព SA ខៅតងជួយគ្រប់ពេលពោះវៀនរ៉ាំរៃចុករយឈឺសន្លាក់លើឈាមហេវហត់កេងមិនលក់និងតុបស្កាត់មេរោគមហារីក VN Production ភេកតំណែងមើមេតស្ទ័រគឺជាភេកដែលបង្កើតដោយអ្នកចំនួនខ្មែរហើយក៏កំពុងប្រែខ្លួនជាឃ្លាំងបង្ហោះលក់ផលិតផលសុទ្ធសុទ្ធ 100% ដែលចេញពីទីផ្សារនៅក្នុងទីក្រុងហុងកុងផលិតផលខោអាវសម្លៀកបំពាក់កាបូបស្បែកជើងគ្រឿងសម្អាងនិងតំណែងប្រើប្រាស់ជាច្រើនមុខត្រូវបានគេឃើញភេកនេះចរាចរបង្ហោះលក់យ៉ាងជោគជ័យរាល់ថ្ងៃដោយអតិថិជនភ័យច្រើនក៏ចាត់ទុកថាភេកនេះគឺជាផ្សារទំនើបដ៏ធំសម្រាប់មុខតំណែងរបស់ហុងកុងហើយមិនចាំបាច់ចំណាយពេលចេញពីផ្ទះឬជិះយន្តហោះទៅដោយផ្ទាល់នៅលើភេកមើមេតស្ទ័របានបង្ហោះជាច្រើនមុខនៅមុខតំណែងដែលមានការធានាច្បាស់លាស់ថាជាផលិតផលពេញនិយមនៅក្នុងទីក្រុងហុងកុងដោយផលិតផលទាំងនោះក៏ជាតំណែងដែលមានតម្លៃទាបជាងតំណែងនាំចូលមកពីហុងកុងដូចគ្នារបស់ក្រុមហ៊ុនផ្សេងព្រោះតែមើមេតស្ទ័រគឺជាឃ្លាំងកាត់ស្តុកដ៏ធំដែលធ្វើការនាំចូលដោយផ្ទាល់ពីរោងចក្រនិងកាត់ស្តុកម្ដងច្រើនច្រើនអតិថិជនមិនតែទេបានប្រើភេកនេះជាជំរើសនៃតម្រូវការរបស់ខ្លួនសម្រាប់មុខតំណែងពីហុងកុងដោយម្ចាស់ចំនួននិងអតិថិជនច្រើនណាស់ចាត់ទុកភេកមើមេតស្ទ័រគឺជាឃ្លាំងតំណែងធំជាងគេសម្រាប់ផលិតផលមកពីហុងកុងសម្លៀកបំពាក់បរិសុទ្ធនារីស្បែកជើងគ្រប់ម៉ូដគ្រប់ម៉ាករួមទាំងយីហោរបស់តារាល្បីផងក៏ក្លាយជាតម្រូវការក្នុងចំណោមអ្នកនិយមប្រើប្រាស់នៅកម្ពុជាគ្រឿងកម្មដ៏ពេញនិយមនៅហុងកុងដូចជាក្រវិលខ្សែកចិញ្ចៀនខ្សែដៃនាឡិកានិងគ្រឿងលម្អជាច្រើនទៀតក៏ត្រូវបានភេកមួយនេះនាំចូលមកហើយបង្ហោះធ្វើឲ្យអតិថិជនទាំងចាស់ទាំងក្មេងជ្រួតជ្រើមជារៀងរាល់ថ្ងៃផងដែរផលិតផលលក់ដាច់ខ្លាំងប្រចាំភេកនេះមានទាំងទំនិញលេខ1និងទំនិញសាមញ្ញតែអ្វីដែលគេចាប់អារម្មណ៍គឺផលិតផលសុទ្ធសុទ្ធនិងមានគុណភាពរបស់ហុងកុងដែលមិនចាំបាច់ភ័យថាយកទំនិញក្នុងស្រុកឬមកពីប្រទេសដទៃមកបង្ហោះខ្លាំងម៉ាកាបូបតូចធំតុក្កតាសម្រាប់ក្មេងលេងសម្រាប់ដាក់តាំងនិងគ្រឿងសម្អាងជាច្រើនម៉ាកក៏ត្រូវបាននាំចូលដើម្បីឲ្យអាជីវករនិងអតិថិជនមានជម្រើសខណៈដែលអតិថិជនក៏អាចកម្មង់នៅផលិតផលដែលខ្លួនចង់បានក្រៅពីការបង្ហោះស្រាប់ស្រាប់ដើម្បីទទួលបានផលិតផលដែលខ្លួនចង់បានមើមេតស្ទ័រ
ត្រូវបានគេចាត់ទុកថាជាជំនួយការដ៏ល្អប្រចាំនៅហុងកុងប្រកបដោយទំនុកចិត្តសម្រាប់អ្នកចង់បានទំនិញសុទ្ធសុទ្ធនិងមានគុណភាពដោយមិនចាំបាច់ចំណាយលុយនិងពេលវេលាឡើងចុះផេកទំនិញមួយនេះក៏កំពុងជោគជ័យក្នុងការបង្កើត brand ជូនដល់អ្នកជំនួយនៅកម្ពុជាផងដែរដែលមានន័យថាលោកអ្នកអាចក្លាយជាម្ចាស់ទំនិញដែលខ្លួនចង់បានដោយមិនចាំបាច់ចំណាយទុនខ្ពស់ទៅសិក្សាផ្ទាល់ដល់ហុងកុងភាពជោគជ័យរបស់ផេកមួយនេះត្រូវបានគេមើលឃើញថាដោយសារភាពស្មោះត្រង់ទំនួលខុសត្រូវនិងពិសេសជាងគេគឺតម្លៃនៃមុខទំនិញនីមួយៗតែម្ដងព្រោះតែមើល Mermaid Store ជាហាងទំនិញដែលកាត់ស្តុកច្រើនពីរោងចក្រផ្ទាល់ផ្ទាល់ដែលធ្វើឲ្យមុខទំនិញមានតម្លៃទាបធៀបនឹងបណ្ដាផេកផ្សេងផ្សេងផេកនេះក៏ផ្ដល់ឱកាសឲ្យតំណាងចែកចាយខ្លាយជាអ្នកលក់ទំនិញច្រើនមុខជាមួយនឹងការបង្ហាត់បង្រៀនពីរបៀបផុសលក់ផលិតផលដើម្បីឲ្យភ្ញៀវមានទំនុកចិត្តនិងមានចំណូលដោយមិនលំបាកផងដែរមកទល់ពេលនេះ Mermaid Store កំពុងពង្រីកសកម្មភាពនាំចូលផលិតផលកាន់តែច្រើនមកពីទីក្រុងហុងកុងដោយក្រៅពីជោគជ័យក្នុងការបង្ហោះលក់ដោយខ្លួនឯងបណ្ដាហាងទំនិញជាច្រើននៅកម្ពុជាក៏ត្រូវគេដឹងថាคล้ายជាមួយបោះដុំរបស់ផេកទំនិញនេះដូចគ្នាទើបធ្វើឲ្យ Mermaid Store คล้ายជាផេកទំនិញកាន់តែធំទៅធំទៅទោះជាមានការរំខានដោយ COVID-19 ជាមួយនឹងការបង្ហាញនេះលោកអ្នកពិតជាអស់បារម្ភហើយក្នុងការចង់បានទំនិញឬចង់คล้ายជាអ្នកនាំចូលផលិតផលផ្ទាល់មកពីហុងកុងដោយ Mermaid Store នឹងคล้ายជាទីប្រឹក្សានឹងធ្វើសេវាកម្មនេះជូនយ៉ាងល្អដោយមិនចាំបាច់ពិបាកស្មុគស្មាញនាពេលអនាគត Mermaid Store ក៏នឹងពង្រីកអាជីវកម្មរបស់ខ្លួនឲ្យកាន់តែធំក្នុងការនាំចូលផលិតផលមកពីប្រទេសផ្សេងទៀតដើម្បីបំពេញតម្រូវការផងដែរFix Sunscreen ជាគ្រីមការពារកម្ដៅថ្ងៃតែមួយគត់របស់លោកអ្នកនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន ESNC Beauty Co Ltd K7 ជាជម្រើសនៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដមជ្ឈមណ្ឌលកាយសម្ផស្ស IAM Beauty Clinic ជំនាញបងខ្លាញ់សម្រាប់រៀងដោយដុកទ័រឯកទេសមកពីប្រទេសបារាំងផ្ដល់ជូនតម្លៃពិសេសត្រឹមតែ499ដុល្លារតែប៉ុណ្ណោះCL Hanjay Resort ជាតំបន់អេកូទេសចរជាង100ហិកតាដំបងគេនៅខេត្តកំពង់ចាមផ្ទះលំហែកាយលើផ្ទៃដី 50x100 តម្លៃត្រឹមតែ 25,000 ដុល្លារគម្រោងដីឡូ70ហិកតា K01 ជិតសាលាខេត្តត្បូងឃ្មុំទឹកភ្លឹងរត់ជាប់ផ្លូវ30ម៉ែត្រទំហំ 5x21 ម៉ែត្រតម្លៃត្រឹមតែ 4,500 ដុល្លារក្នុងមួយឡូ Mermaid Store នាំចូលកាបូបផលិតផល Skin Care និងសម្លៀកបំពាក់ Brand ពីរោងចក្រ Hong Kong ផ្ទាល់មានបោះដុំនិងលក់រាយនិងជ្រើសរើសតំណាងចែកចាយមិនបាច់ប្រើដើមទុនអានទីតឡនមានលក់ឈុតមក 24K Gold Phone លេលៀបខ្លួននិងបន្លៃធម្មជាតិម៉ាក Face Skin ផលិត
ផលសុខភាព SA ខៅតងជួយក្រពះពោះវៀនរំរាយចុករយឈឺសន្លាក់លើសឈាមហាវហត់កេងមិនលក់និងទប់ស្កាត់មេរោគមហារីក VN Production